ប្រទេសអ៊ុយក្រែនបានឲ្យដឹងថាកត្រឹមរសៀលថ្ងៃប្រហ័សមានមនុស្សយ៉ាងហោចណាស់ចំនួន9នាក់បានស្លាប់និង10នាក់ទៀតត្រូវបញ្ជូនទៅកាន់មន្ទីរពេទ្យដោយសារភ្លើងឆេះព្រៃមួយដែលបានកាត់ឡើងនៅភូមិខាងកើតនៃប្រទេសអ៊ុយក្រែននេះបើយោងតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មានសិនហួរនៅថ្ងៃប្រហ័សទី1ខែតុលាឆ្នាំ2020ទីភ្នាក់ងារសង្គ្រោះបន្ទាន់អ៊ុយក្រែនបានសរសេរនៅលើគេហទំព័ររបស់ខ្លួនថាមនុស្ស9នាក់បានស្លាប់និង10នាក់ទៀតត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យខណៈ120នាក់ផ្សេងទៀតត្រូវបានអាជ្ញាធរជំនឿចេញទៅកាន់ទីសុវត្ថិភាពប្រធានរដ្ឋបាលភូមិខាងកើតនៃប្រទេសអ៊ុយក្រែនបានគូសបញ្ជាក់ថាយន្តហោះចំនួន2គ្រឿងនិងអូតូថេកចៈចំនួន1គ្រឿងបានចូលរួមក្នុងប្រតិបត្តិការពន្លត់ភ្លើងដែលមានទំហំប្រមាណ 9,300 ហិកតាខណៈមនុស្សចំនួន 1,247 នាក់កំពុងដាក់ឲ្យប្រតិបត្តិការយ៉ាងសកម្មដើម្បីពន្លត់ភ្លើងឆេះព្រៃនៅទីតាំងសំខាន់ៗចំនួន6កន្លែងទោះជាយ៉ាងណាមូលហេតុនៃគ្រោះអគ្គិភ័យមិនត្រូវបានបញ្ជាក់ប្រាប់នៅឡើយទេ